ចូលចិត្តតែពឹងទៅលើអ្នកដទៃនឹងមួយទៅទី2មិនចូលចិត្តពឹងលើខួរក្បាលរបស់ខ្លួនទេច្រើនតែផ្អែកទៅលើជំនឿទៅលើការមើលមមាយនឹកសម័យខាងចាស់ខាងចោះអត់ពឹងផ្អែកទៅលើភាពជាក់ដែងនិយមទេពួកបរទេសមកស្រុកខ្មែរវាជិះឡានមកជាមួយខ្ញុំគាត់ទៅចុះពីលើផលិតកបាហោះភ្លៀបវាសួរខ្ញុំវាចោលទៅកាន់ពហិយរួចសួរខ្ញុំថាស្អីគេនោះខ្ញុំថាពហិយគេកសាងឡើងឧទ្ទិសក្នុងរឿងសាសនាហើយវាចោលទៅសាលានៅក្នុងវត្តហ្នឹងវាសួរថាស្អីនោះខ្ញុំថានោះសាលាវាថាអញគ្រាន់តែឃើញប៉ុណ្ណឹងវាចប់បាត់ទៅហើយស្រុកឯងនោះពីព្រោះអាចជំនឿនោះវាធំខ្លាំងណាស់រួចអាកន្លែងផ្ដោតចំណេះដឹងពិតប្រកបនឹងប៉ុកឡុកហើយមើលឃើញអត់ខ្ញុំថាតែមិនឃើញប៉ុន្តែប្រជាប្រដ្ឋខ្ញុំមើលមិនឃើញទៅអ្នកឯងទេគេថាមើលអត់ឃើញទេរបស់មើលភ្នែកហ្នឹងតាកោសាងពហិធំតាមពហិហ្នឹងហើយមើលទៅឃើញតែបានពហិហ្នឹងហើយហើយសាលារៀនកតិកធកតិកធកឲ្យពហិប៉ុណ្ណាណៃគេថាអញបាច់មើលទៅទៀតទេអាគាត់ថាប៉ុណ្ណឹងចាប់បាត់ហើយដល់ពេលកលែងមកឃើញចរាចរទៀតគេថាស្រុកហើយចប់ហ្មងអាតែប៉ុណ្ណឹងវាដឹងអត្តចរិតរបស់ជនជាតិមួយហ្នឹងអញញ៉ែអញញ៉ៃពេញផ្លូវគេថាអញមើលភ្លៀងអញដឹងថាចរិតរបស់ជនជាតិហ្នឹងមកចាខ្ញុំថានៅមានមួយទៀតហើយស្ដាប់ភ្លេងជាតិរបស់ប្រទេសអញតិចមើលភ្លេងជាតិណាហើយស្ដាប់តិចមើលសូមពួកទេវតាអត់មានពឹងលើកណ្ដាប់ដៃរបស់ខ្លួនទេទៅសូមពួកទេវតាហើយបានកម្លាំងពីទេវតាមកមិនយកមកកសាងប្រទេសទេទៅខែរសាមហាក្សត្រយើងឯនោះហើយមិនខែរសាមហាក្សត្របានហើយទៅណាទៀតឧបមាតាមហាក្សត្រនឹងអាយុយឺនយូរហើយវាមិនមានទឹកធ្វើថែសេដ្ឋកិច្ចនឹងហិចចម្រើនច្បាស់ប្រដែចឹងគឺថាអូចង់បាអញមិនបាច់ឆែកអីទៀតទេគ្រាន់តែប៉ុណ្ណឹងអញដឹងថាជនជាតិមួយនេះអត់ពឹងផ្អែកលើកម្លាំងផ្ទាល់ខ្លួនរបស់ខ្លួនទេហើយតែចេញមករបៀបនឹងហើយវាមិនដែលត្រកឯណាតរីកចម្រើនរួចទេបងប្អូនពិចារណាមើលអើការគិតរបស់គេត្រូវខុសហើយបលោតរកឃើញថាផ្លូវនឹងវាត្រូវគោលដៅនឹងវាត្រូវចំណុចចាប់ដើមនឹងវាត្រូវយល់ថាត្រូវចេះត្រូវចង់រួចហើយណាខ្មែរមានចំណុចអន់មួយទៀតអូយទៅវាមិនរួចទេរកឃើញអាកន្លែងត្រូវនឹងហើយថាទៅមិនរួចទៀតសួរទៅមិនរួចព្រោះរឿងអីព្រោះរឿងគិតថាទៅរួចណាគុំតែមានកំណត់មួយនឹងទៅរួចបាត់គាត់គិតថាអ៊ីងបបតើតឯងទៅគេមិនទៅទៅអូយខ្មែរផ្សេងផ្សេងគេមិនគិតដូចយើងទេទៅមិនរួចទេគាត់មួយគិតអញ្ចឹងទៅសួរអ្នកដតីទៀតអ្នកដតីទៀតថាបើខ្ញុំខ្ញុំទៅដែរប៉ិនខ្ញុំគិតថាអ្នកដតីប្រហែលគេមិនទៅទេទៅតែខ្ញុំទេអញ្ចឹងទៅមិនរួចទេចាក់ក្បាលមកលៀនអ្នកមកសួរគិតតែអញ្ចឹងទៅអស់ហេខ្ញុំខ្ញុំថាទៅហើយប៉ិនខ្លាចអាចិតមកលៀនទៀតនោះគេមិនទៅអញ្ចឹងទៅមិនរួចទេឃើញអាត្រឹមត្រូវហើយថាទៅមិនរួចទៀតពូចចាស់របស់គេឲ្យតថាត្រូវស្ដាប់ដៃមូជើងខោលាត់ដៃអើធ្វើទាំងយប់ទាំងថ្ងៃតរតបានហើយពិភពលោករស់នៅលើផ្ទៃរៀបជាមួយគ្នាណាគេប្រកួតប្រជែងពីប្រទេសមួយទៅប្រទេសមួយណាប្រកួតប្រជែងមិនមែនគេរស់នៅឋានប្រច័ណ្ឌយើងរស់នៅលើផែនដីទេរស់នៅលើផែនដីផ្ទៃរៀបជាមួយគ្នាហើយគេប្រកួតប្រជែងគេឆ្លាតជាងយើងពេលយើងដេកគេដើរពេលយើងដើរគេរត់គេទៅមុនយើងរហូតទួរស៊ីទាន់គេអញ្ចឹងបានគេមកជីករ៉ែគេមកកាត់ព្រៃគេមកជីកមកជន់ទុកយើងយកអស់ខ្ទេចហើយអ្នកនយោបាយវាអួតតែពីរឿងអាណាមួយបានអ្នកគ្រប់គ្រងច្រើនជាងគេផងអាអ្នកគ្រប់គ្រងហ្នឹងគ្រប់គ្រងខុសគ្រប់គ្រងត្រូវខ
ើយបានសន្លឹកឆ្នោតទៅដឹកនាំប្រទេសរីកចម្រើនមិនរីកចម្រើនអញខ្វល់ទេអញ្ចឹងបានខ្ញុំថាអ្នកនយោបាយខ្មែរថោកទៀតហ៎ព្រោះអីការព្រោះវាអត់មានសមត្ថភាពទៅបោកប្រាស់គេវាមានសមត្ថភាពទៅបោកប្រាស់ខ្លួនឯងនឹងតែប៉ុណ្ណឹងហើយខ្ញុំថាអញ្ចឹងបងប្អូនចូលទៅគិតមើលតើវាអញ្ចឹងមែនអត់សុទ្ធសឹងតែជាចំណុចខ្សោយរបស់ខ្មែរយើងហើយភាពអាត្មានិយមអានឹងក៏ជាចំណុចខ្សោយដែលត្រូវកែប្រែដែររាប់ចំណុចខ្សោយចប់ថ្ងៃបងប្អូនប្រជាប្រដ្ឋខ្មែរគាត់ទុកសង្គមនឹងចោលទៅទុកឲ្យអ្នកនយោបាយគិតទៅគាត់នឹងគាត់អខ្វល់ទេគាត់ថាធ្វើម៉េចរោស៊ីឲ្យតែគ្រួសារយើងបានចុកទៅបងប្អូនអត់បានមើលឃើញថាអាមុខលបរោស៊ីរបស់បងប្អូនហ្នឹងវាជាប់គ្នាជាមួយនឹងសង្គមទេឬយ៉ាងម៉េចដូចត្រីវានៅក្នុងទឹកវាថាកុំខ្វល់រឿងទឹកខ្វល់តែរឿងចំណីទៅបងប្អូនអត់ដឹងថាចំណីហ្នឹងវាកើតមកពីទឹកល្អទេហើយទឹកហ្នឹងវាធំយ៉ាងហ្នឹងអនាគតឲ្យបើយើងមិនគិតទាំងអស់គ្នាអនាគតឲ្យហើយបើខ្ញុំនិយាយខុសអ្នកណាថាខ្ញុំនិយាយខុសហ្នឹងឡើងកាន់ក្បាលមេក្រូមកតវ៉ាមួយខ្ញុំហើយបើថាកំណត់ខ្លួនឯងមិនធំត្រូវមែនទេរៀបចំទុកមួយខ្សែផ្ទាល់ហ្មងថាខ្ញុំជាត្រីខ្ញុំយល់ថាត្រីមិនបាច់គិតទេរឿងទឹកតែខំវាសនាវានិយាយថាត្រីទាំងអស់មានកាតព្វកិច្ចគិតពីរឿងទឹកខ្ញុំថាកំណត់របស់វាខុសកំណត់របស់ខ្ញុំមិនត្រូវបើបងប្អូនច្បាស់អញ្ចឹងខ្សែផ្ទាល់មួយខ្ញុំខ្មែរយើងបងប្អូនដល់យើងនិយាយត្រូវហើយហ្នឹងនៅតែខំយើងទៀតដឹងអីម៉េចបើទៅអញ្ចឹងបងប្អូនអាឯងនោះខំប្រឹងដេករកកំណត់រកទស្សនៈយកមកឲ្យគាត់នឹងពិចារណាគេលោកគាត់នឹងវាលវល់រកស៊ីវាគ្មានពេលគិតពេលពិចារណាឯងគិតឲ្យគាត់អាគាត់នឹងកំពុងតែធ្វើការងារដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់ណាអាឯងនៅផ្ទះនោះដេកគិតឲ្យគាត់បានអាកំណត់នឹងហើយយកមកនិយាយឲ្យគាត់ស្ដាប់មកអរគុណឯងទេបងប្អូនជេរឯងថែមទៀតបងប្អូនពិចារណាមើលទុកនឹងនៅប៉ុណ្ណឹងមានអីចម្លែកបងប្អូនបុជាតិសាក់មួយនឹងវាចឹងអត់ដឹងខុសអត់ដឹងត្រូវអត់ដឹងអ្នកជួយអត់ដឹងអ្នកបោកអត់ដឹងផ្លូវទៅសុខអត់ដឹងផ្លូវទៅចម្រើនអត់ដឹងផ្លូវទៅវិនាសខុសគ្នាមិនផងអញ្ចឹងវានៅតែប៉ុណ្ណឹងវាសំរុំលំមហើយឥឡូវចំណុចទី1ខ្មែរយើងចូលចិត្តពឹងអ្នកដទៃបងប្អូនពិចារណាបន្តិចមើលតើការយល់របស់ខ្ញុំនឹងវាខុសឬត្រូវឥឡូវបងប្អូនចាប់វិនិច្ឆ័យពីអ្នកសុំទានទៅមុនមានមនុស្សច្រើនណាស់គេនិយាយថាអ្នកសុំទានគាត់សុំទានគេព្រោះគាត់ក្រពេកមានមនុស្សច្រើនណាស់គាត់និយាយចឹងថាគ្នាវាអត់គ្នាវាក្របានទៅជាសុំទានគេខ្ញុំទទួលស្គាល់បងប្អូននោះគឺជាហេតុប៉ុន្តែមិនមែនជាហេតុតែមួយគត់ទេគឺមានហេតុផ្សេងៗទៀតដែរមានអ្នកខ្លះបងប្អូនគាត់ក្រចង្ងល់ហើយគាត់ចាស់ទៀតមិននៅក្មេងទៀតតែវាតាក់ទងជាមួយនឹងចរិតរបស់គាត់តាក់ថាគាត់មិនសុំទានគេមិនសុំយាយយាយចាស់ចាស់ខ្លាំងបងប្អូនទៅអង្គុយវាយថ្មណាវាយថ្មមួយថ្ងៃទល់ល្ងាចគាត់ចាស់ផងហើយគាត់ឈឺទៀតគាត់នៅតែអង្គុយវាយថ្មទោះហេតុអីបងគាត់មិនទៅសុំទានថាវាតាក់ទងជាមួយនឹងចរិតមិនតាក់ទងជាមួយនឹងក្រហើយមានទេអញ្ចឹងបានខ្ញុំនិយាយថារឿងអ្នកសុំទានគាត់ក្រខ្ញុំទទួលស្គាល់ថាជាហេតុមួយប៉ុន្តែមិនជាហេតុទាំងអស់នាំឲ្យគាត់សុំទានទេវាតាក់ទងជាមួយនឹងចរិតផងទី1គាត់អត់មានសេចក្តីខ្មាស់អៀនមនុស្សខ្មាស់អៀនទៅមិនរួចហ្មងបងប្អូនចុកចិត្តងាប់ទៅមិនរួចទេទៅលាងចានផ្ទះគេទៅធ្វើអីនៅវត្តបានដៃទីនៅវត្តនឹងទៅឲ្យស្ដារសុំសុំទេទី1
ទាក់ទងរឿងគាត់ហ្នឹងគឺខ្មាស់ដល់ទី2ទាក់ទងរឿងខ្ជិលខ្ជិលអងគេរមកយើងចាំទៅសុំតំងស្រួលចរិតហ្នឹងបងប្អូនជាចរិតទូទៅរបស់ប្រជាប្រដ្ឋខ្មែរទាំងអ្នកអត់សុំទានផងហ្នឹងខ្មែរយើងមានឈាមអញ្ចឹងអើយហៅបរទេសមកឲ្យគេមកជួយយើងទៅចរិតហ្នឹងឈាមហ្នឹងអាឈាមហៅគេមកជួយហ្នឹងអាណាគេមកជួយឯងបងប្អូនបងប្អូនមើលភូមិមើលអង្គសានសុជីបោះឆ្នោតឈ្នះជាង 80% ឈ្នះហើយមកចាំពានរង្វាន់ Nobel សន្តិភាពអើពេញពិភពលោកអង្គសានសុជីឈ្នះសួរថាតើបរទេសណាទៅជួយអង្គសានសុជីឲ្យបានធ្វើនាយករដ្ឋមន្ត្រីនៅពេលដែលគាត់ឈ្នះឆ្នោតទៅហើយមិនក៏យើងនេះចេះតែរំពឹងថាអង្គការសហជីវិតនឹងមកជួយយើងឥឡូវបងប្អូនមើលស៊េរីមើលស៊េរីស្លាប់ប្រជាប្រដ្ឋអស់ជាង100,000នាក់ហើយឥឡូវហ្នឹងប្រដ្ឋអភិបាលស៊េរីអាមេរិកកាំងខ្លាំងជាងគេគូកនុះក្រហមតាំងឲ្យតែហែងតាហួកនុះក្រហមរឿងជាមួយអញឲ្យតែស៊េរីហ៊ានប្រើអាវុធគីមីសម្លាប់ប្រជាប្រដ្ឋអានឹងរឿងមួយអញតោះឥឡូវរដ្ឋាភិបាលសេរីប្រើអាវុធគីមីគេរកឃើញគ្រប់គ្នាថារដ្ឋាភិបាលសេរីប្រើអាវុធគីមីសម្លាប់ប្រជាប្រដ្ឋខ្លួនឯងសួរអាមេរិកកាំងគឺមិនទៅជួយទៅគេថាទៅជួយណាបើកំពុងតែជាប់ថងនៅពីប្រទេសជិតងាប់ហើយជាប់ថងនៅអ៊ីរ៉ាក់នោះដកមកនៅគេកោតទោសរហូតដល់សប្ដាហ៍ថាវានឹងទៅធ្វើឲ្យប្រទេសអ៊ីរ៉ាក់នឹងខ្ទេចខ្ទីរួចហើយដកយករួចទៅខ្លួនឥឡូវនោះគ្នាកំពុងតែជាប់ថងនៅអាហ្វហ្គានីស្ថាននោះទៀតក្នុងប្រមាណឆ្នាំខាងក្រោយហ្នឹងសន្យាជាមួយនឹងប្រជាប្រដ្ឋអាមេរិកថានឹងដកកងទ័ពរបស់ខ្លួនឲ្យអស់ពីពូវាងាប់ច្រើនពេកកងទ័ពអាមេរិកងាប់ច្រើនពេកនៅអាហ្វហ្គានីស្ថានហើយប្រើលុយអស់ទៀតសេដ្ឋកិច្ចអាមេរិកកំពុងតែធ្លាក់ទៀតទ័ពរបស់វានៅគ្រប់ប្រទេសតទល់ជាមួយចិនដូចនៅកូរ៉េខាងត្បូងអីចឹងណាវាដាក់ទ័ពវានៅនោះដើម្បីទប់ទល់ជាមួយនឹងប្រទេសចិនសួរវាចំណាយអស់លុយប៉ុន្មានហើយវាមកគិតគូររឿងប្រទេសយើងកំពុងលុកណាបងអូនចាណាមើលអូអាមេរិកមិនចោលយើងទេអាហ្នឹងជឿតាមនឹងទីឯកំសខាហ្នឹងអត់ជឿលើកម្លាំងដៃរបស់ខ្លួនបងខ្មែរយើងចរិតចឹងបងអូនចរិតបរិវត្តនៃប្រទេសអនថយគិតតែចឹងអ៊ីកម្ពុជាវាហៅប្រជាប្រដ្ឋឲ្យចូលរួមវាអត់មានបរទេសនៅក្រោយផងហ្នឹងអត់ដូចតាមនឹងទីគឺមានបរទេសពីក្រោយខ្ញុំថាចរិតនឹងចរិតអ្នកសុំទៀននេះចរិតហ្នឹងចរិតពឹងលើអ្នកដតីយើងវិញអារឿងអ្នកដតីទុកម្ដុំយើងយើងធ្វើខ្លួនយើងឲ្យអស់ដៃអស់ជើងបងប្អូនគិតពិចារណាបន្តិចមើលបងប្អូនជាអ្នកមានណាមនុស្សអ្នកមានណាបងប្អូនមានគណិតណាគិតត្រេះរិះពិចារណាបានគេទៅជាអ្នកមានកើតបើស្នាជាបងប្អូនជាអ្នកមានត្រឹមត្រូវហោះទីត្រឹមត្រូវរួចមានមិនមែនជារឿងចៃដន្យទៅស្លន់ដីគេទេហើយវាមានមានន័យថាបងប្អូនគិតខ្លាំងណាបើស្នាជាបងប្អូនជាអ្នកគិតហើយបើអ្នកដតីមករកបងប្អូនជួយគេមកសុំជំនួយពីបងប្អូនអ្នកមានគេគិតមិនទៅបងប្អូនគេមើលមុខយើងណាស់ណាសុំជួយវាមានតម្លៃគួរឲ្យជួយចរិតថឹកស្រាព្រឹកល្ងាចលេងតាបៀពួតមកខ្ចីអញ $10,000 យកទៅរកស៊ីអូមុខអញ្ចឹងអញឲ្យអញ្ចឹងមកខ្ញុំនិយាយសុំបីតអ្នកមករកគេជួយក៏ត្រូវមានតម្លៃមួយវាសំរុំល្មមគេជួយដែរហើយចង់ប្រជារដ្ឋខ្មែរយើងសួរមានតម្លៃសំគេជួយអូបងប្អូនហើយបងប្អូនបើខ្ញុំជាជនបរទេសខាងក្រៅខ្ញុំអត់ចលក់មួយប្រទេសហ្នឹងហ្មងហេតុអីមើលអត់យល់អាណាអ្នកជួយអាណាអ្នកបោកអាមេរិកកាំងជួយចិត្តងប់ប្រាប់ថាកុំឲ្យចូលព្រៃ
អតិកម្មជួយលន់នល់ជួយចិត្តងត់ថាកុំឲ្យចូលព្រៃអាព្រៃនឹងកុំមិនទេអត់ព្រមស្ដាប់ទេបងប្អូនគេយោមដាច់អើគេយោមដាច់អើអាណាមអើចាប់ចោលអាមេរិកកាំងចាញ់សង្គ្រាមនៅយួនដោយសារយើងលាក់យួននៅស្រុកខ្មែរដែរអាមេរិកកាំងគ្រាបបាក់ដៃបាក់ជើងឥឡូវចង់ទៅហៅគេមកទៀតគេមិនទាន់បាត់ឈឺប៉ុណ្ណោះអាមេរិកកាំងតែចាញ់សង្គ្រាមនៅណាទៅចាញ់សង្គ្រាមនៅយួនដោយសារអីជាកងលាក់នៅក្នុងប្រទេសយើងភ្លើងផេះឯស្រុកយួនសោះខ្មែរទៅទាញយកមកឆេះស្រុកខ្មែរទៅបានក្រាស់តាំងគេឆេះក្បែរនឹងឆាកឆាកទៅមកដល់ផ្ទះយើងហេតុអីបានអញ្ចឹងថាអ្នកនៅក្នុងផ្ទះហ្នឹងវាទៅអោកយកមកអាភ្លើងហ្នឹងចរិតរបៀបហ្នឹងបងប្អូនណាអត់ស្គាល់អ្នកជួយអត់ស្គាល់អ្នកបោកមកដល់ឥឡូវមិនទាំងស្គាល់មុខអ្នកណាដែលងំភ្លើងចូលស្រុកខ្មែរផងអត់ទាំងស្គាល់ផងអ្នកខ្លះងប់ទៅនៅតែសរសើរទៀតចុងណាថាណាទៅជួយបានអញ្ចឹងចរិតខ្មែរយើងចរិតពឹងអ្នកដទៃអញ្ចឹងបានឲ្យទៅលឺថានេះមានបរទេសនៅពីក្រោយអនុមានបរទេសនៅពីក្រោយខ្ញុំក្តៅហ្មងបងប្អូនហើយបើមានប្រជាប្រដ្ឋយើងមកសួរខ្ញុំថាវាសនាឯងមានបរទេសនៅពីក្រោយអត់ខ្ញុំមកគាត់លឺសួរចឹងក្តៅឆេវហ្មងបងប្អូនខ្ញុំប្រាប់ថាបើមានណាគាត់ខ្ញុំប្រាប់ថាអត់មានណាខ្ញុំចង់ដឹងចិត្តលើថាបើអត់មានចេះជួយខ្លួនឯងអត់ឲ្យមានកំណើតខ្លួនយើងសិនណាបងប្អូនចង់ជួយអ្នកដទៃបងប្អូនមើលមុខមើលមាត់ដែរណាមើលចរិតរឹកពីដែរណាឲ្យដើមខ្ចីរស់ស៊ីទៅវាលាយអត់ហើយខ្មែរយើងអ្ហ្មេចកើតមកហ្នឹងចាំតែគេចិញ្ចឹមព្រោះយើងអីយើងហ្នឹងជួអាចទៅចិញ្ចឹមពេចចាំគេត្រងយើងទៅស៊ីហេគេអាណិតខ្មែរណាគេដឹងតែជួយខ្មែរហើយហើយល្មេចខ្មែរហ្នឹងបានអីឲ្យគេគិតតែអញ្ចឹងដល់ពេលបងប្អូនគិតអញ្ចឹងតាមរៀងទីគាត់អួតអាអូគាត់នឹងមានអានេះនៅពីក្រោយអានោះនៅពីក្រោយបងប្អូនហើយបើបងប្អូនតាមដានសកម្មភាពរបស់សំរៀងស៊ីហើយបើបងប្អូនចេះអង់គ្លេសទៀតបងប្អូនតាមដានសកម្មភាពគាត់នៅក្រៅបងអូនណាជួនកាលគាត់ទៅប្រទេសនេះទៅប្រទេសនោះគាត់ទៅលេងស្គីសោះហ្នឹងគាត់ទៅកំសាន្តសោះហ្នឹងហើយយើងនៅស្រុកខ្មែរអូសំនឹងស៊ីកំពុងទស្សនៈគាត់ចាបងអូនអើយរកការប៉ັດឃើញទេហើយឯងអ្នកដឹងការប៉ັດទៅមើលកសែតដឹងនិយាយប្រាប់ម៉េចមួយជាប្រដ្ឋខ្មែរធ្វើក្បាលមកថាជាតិសាសន៍មួយនេះអត់ពឹងផ្អែកលើកម្លាំងរបស់ខ្លួនទេពឹងផ្អែកទៅលើអ្នកដទៃអាកំណត់បែបហ្នឹងបងអូនណាវាមិនរីកចម្រើនជាចំណុចខ្សោយមួយដែលយើងត្រូវកែទី2ឃើញថាត្រឹមត្រូវរួចហើយគាត់ថាទៅវារួចទៀតណាជាតិសាសន៍ខ្មែរចឹងបងប្អូនបងប្អូនដឹងណាជនជាតិអ៊ីស្រាអែលវាមានកំណត់មួយថាដើម្បីឲ្យស្រុកវារីកចម្រើនណាវាត្រូវតែដើរឲ្យបានមុខគេជានិច្ចកាលហើយមិនមែនមុខគេនឹងត្រឹមតែប្រទេសក្បែរខាងទេណាវាថាដើរឲ្យបានមុខគេមកពិភពលោករឿងស្អីតែពិភពលោកធ្វើមិនបានអ៊ីស្រាអែលធ្វើបានទាំងអស់ដូចចាក់សាំងកប៉ាល់ហោះវាប្រយុទ្ធម្ដង3ប្រទេសកប៉ាល់ហោះវាតិចបើតាណាទីហោះលឿនជាងនឹងហោះវាមិនបាន